បាទសូមគោរពជម្រាបសួរលោកពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នាជាទីគោរពស្រឡាញ់ថ្ងៃនេះគឺជាឱកាសពិសេសណាស់ដែលខ្ញុំបាទសូមអនុញ្ញាតមកថ្វាយបង្គំលាលោកគ្រូទុកឲ្យហើយបន្តិចទៀតនឹងត្រូវត្រឡប់ទៅខ្មែរវិញក៏ប៉ុន្តែកាលដែលខ្ញុំបាទមកដំបូងនៅក្នុងប្រទេសអាមេរិកនៅក្នុងទីក្រុង Long Beach មកថ្វាយបង្គំលោកគ្រូនៅវត្ត Willow ហើយថ្ងៃនេះក៏មកថ្វាយបង្គំលាទុកឲ្យហើយដែរកែងលោកមិនបានជួបគ្នាថ្វាយបង្គំលាអញ្ចឹងជាគេហៅថាកាលមកថ្វាយបង្គំលើកដំបូងក៏ធ្វើវីដេអូលាទៅវិញក៏ថ្វាយបង្គំ record ជាវីដេអូដើម្បីជម្រាបជូនបងប្អូនអំពីសរុបព្រឹត្តិការណ៍ឬក៏សាច់រឿងដែលយើងបានមកដល់ប្រទេសអាមេរិកបានទៅច្រើនរដ្ឋទាំងខ្ញុំទាំងលោកគ្រូក៏បាននិមន្តទៅច្រើនរដ្ឋដែរចូលរួមកម្មវិធីចូលឆ្នាំខ្លះអីខ្លះតើរដ្ឋមួយមានភាពខុសគ្នាយ៉ាងម៉េចហើយ sponsor អ្នកទទួលនឹងគាត់ផ្ដល់ភាពកក់ក្ដៅយ៉ាងណាយ៉ាងណីហ្នឹងគឺទាំងខ្ញុំទាំងលោកគ្រូតើមាន idea កំណត់យោបល់អីខ្លះដើម្បីគេហៅថាជាការសន្ទនាបែបសบายជាធម៌ជាសង្គមបងប្អូនស្ដាប់ទៅនឹងសบายចិត្តណាបងប្អូនស្ដាប់បែបសบายអញ្ចឹងតោះឥឡូវបងប្អូនយើងកុំឲ្យខាត់ពេកចូលថ្វាយគុំព្រះអង្គគ្រូជាមួយគ្នាតែម្ដងបាទគណៈលោកគ្រូថ្វាយគុំណាសុខសบายយ៉ាងណាដែរបកាយសុខភាពអត់សូវសบายមិនទៅគ្រូណាហើយនឹងកាសាយកណាអូបើសារតែទៅរត់ច្រើនរត់ដូរអាកាសធាតុដូរពេលវេលាដូរអាកាសធាតុកណាត្រឡប់មកវិញយកអត់តំសមហើយឥឡូវនេះយើងដូរពីតិចមកក្តៅកណាក្តៅជាក្តៅតិចទៅវិញទៀតដូរចូលដូរឡើងកណាអញ្ចឹងថ្ងៃនេះខ្ញុំណាមកថ្វាយបង្គំលាលោកគ្រូទុកឲ្យហើយឃើញលោកមិនបានមកថ្ងៃហ្នឹងហើយជាជោគវាសនាបានវិសាកបូជាមួយគ្នាតែមិនទាន់បានធ្វើវីដេអូឲ្យរវល់កណាតើថ្ងៃហ្នឹងថ្ងៃទីប៉ុន្មានខ្ញុំកណាទៅថ្ងៃទី15កណាកណា15ប្រហែលថ្ងៃទៀតថ្ងៃទៀតឯនៅថ្ងៃទី13 14 15កណាស្អែកខាត់ស្អែកកណាថ្វាយបង្គំលាលោកគ្រូហើយក៏មានទឹកចិត្តមួយដែលរៀងអាឡោះអាឡៃសង្ហេះសង្ហោចដែរណាធ្លាប់មកជួបបងប្អូនខ្មែរយើងផ្ដល់ភាពកក់ក្ដៅការស្វាគមន៍របស់គាត់ខុសពីការរំពឹងទុករបស់យើងខុសមិនចាំតិចទៀតតែនិយាយគ្នាចុះលោកគ្រូនិមន្តឃើញនិមន្តទៅរដ្ឋផ្សេងបានប្រហែលរដ្ឋដែរគឺណាទៅVilla កណាVilla ហ្នឹង Pennsylvania កណាហើយទៅ New Jersey កណាហើយទៅWashington DC កណាហើយនឹង New York កណាហើយខ្ញុំណាថ្វាយគុំថ្ងៃនេះចង់សាកសួរពីទឹកបតីផងហើយមួយទៀតចង់សួរពីចំណាប់អារម្មណ៍របស់លោកគ្រូតេតូននឹងបុណ្យចូលឆ្នាំខ្មែរកាលពីប្រហែលនេះមុនហ្នឹងតើការលះបង់ឬក៏វាមានចូលឆ្នាំខ្មែរមានលក្ខណៈពិសេសបែបម៉េចចំពោះញាតិញោមខ្មែរយើងនៅនេះកណាអញ្ចឹងរាប់ចាប់ពីលោកគ្រូនិមន្តទៅចេញប្រទេសទៅរដ្ឋណាដែរចេញពីរដ្ឋកាលីFancy កណាអូហើយនៅទីនោះគឺយើងហៅថាដូចជាស្រុកមួយចឹងណាកណាក្រុងក៏បានស្រុកក៏បានកន្លែងហ្នឹងហៅ Villa កណាហើយឈ្មោះ Villa នេះវាល្បីជាងឈ្មោះរដ្ឋទាំងទៀតអញ្ចឹងកណា Villa ហ្នឹងពីដើមស្មានតែរដ្ឋដែរតែតាមពិតមិនមែនរដ្ឋទេវាគ្រាន់តែជាស្រុកមួយណាកណាមួយប៉ុន្តែវាជាកន្លែងដែលដូចជាកន្លែងប្រកាសរដ្ឋធម្មនុញ្ញដំបូងគេផងកណាអញ្ចឹងកន្លែងហ្នឹងដូចជាល្បីជាទូទៅប្រជាជនខ្មែរយើងស្គាល់ Villa ដែរច្រើនមែនទេហើយនៅទីនោះមានវត្តខ្មែរយើងច្រើនប៉ុន្តែក្នុងហ្នឹងស្មាទៅស្នាក់នៅវត្តខ្មែរប៉ាឡេឡៃអូហើយវត្តហ្នឹងអង្គគ្រូហាន់ហេលោកអ្នកកណាចេញពីបាត់ដំបងដែរលោកគង់នៅទីហ្នឹងកណាហើយអង្គគ្រូចាតិកាលោកមួយអង្គទៀតណាតែអង្គគ្រូហាន់ហេហ្នឹងលោកទទួលខុសត្រូវការងារបន្ទាប់ពីអង្គគ្រូចាតិកានឹងមកហើយមានប្រសង់បាត់ដំបងមកច្រើនកណាជុំមានញាតិញោម welcome ថ្វាយបង្គំសួរសុខទុក្ខគ្រូដែរទេនៅទៅដល់នោះទៅទីនោះក៏មានអ្នកស្គាល់ខ្លះដែរកណាហើយក៏បានជួបគ្នាប៉ុន្តែរឿងដ៏សំខាន់បំផុតទៀតហ្នឹងនៅទីនោះគឺវត្តមានទីធ្លាល្អស្អាតទលាយហើយព្រះអង្គរៀនលោកដាំផ្កាទូលិបផ្កាទូលិបហ្នឹងវាដោះតែមួយរយៈកាលទេអញ្ចឹងលោកដាំតម្រូវពេលចូលឆ្នាំហ្នឹងកណាការស្ថិតតិចដែលធ្វើឲ្យវាអាចរស់នៅមួយរយៈកាលកណា Villa ស្អាតមែនទែនប្រងព្រាតពេញវត្តហ្នឹងតែម្ដងថ្មបានធ្វើវីដេអូថតប្រហែលដែរកណាហើយប្រសងនៅទីនោះតាក់ដឹកនាំក៏លោកប្រតិទលាយប្រសងពី4ទិសទៅលោកអត់ប្រកែកថាទេចង់ទៅស្នាក់នៅចង់ទៅឆាន់ចង់ទៅចូលរួមកម្មវិធីបុណ្យគឺចូលឆ្នាំនេះប្រសងទៅពីរដ្ឋផ្សេងៗច្រើនកណា Villa ចូលខ្ទង់50អង្គទៅបិណ្ឌបាតណាកណាហើយលោកធ្វើថ្ងៃបិទបញ្ចប់ហ្នឹង2ថ្ងៃហ្នឹងថ្ងៃសៅរ៍អាទិត្យហ្នឹងមានញាតិញោមមកពីរដ្ឋផ្សេងៗច្រើនមែនទែនមកចូលរួមកណាយើងឃើញថា
មានអារម្មណ៍ថាដូចមិនមែននៅអាមេរិកទេដូចនៅខ្មែរ នៅខ្មែរចេញទៅជួបខ្មែរយើងដែរ ណាគាត់ផ្ដល់ភាពគាត់ នឹងរយៈកាល3អាទិត្យ អូ នឹងឡើង គាត់ណា 5គីឡូបង មិនទៅគឺមិនទៅ ថាកន្លែងហ្នឹងវាមានជីជាតិ វាលោឡើង5គីឡូកណាខ្ញុំកណាលើសូលោកគ្រូមុនទៅហើយកាលហ្នឹងខ្ញុំកណានៅឯ Maryland ហើយគិតថាចូលថ្វាយបង្គំលោកគ្រូទៅតែចិត្តតែជ្រៀករហូតតែបានជួប សារតែពេលវេលាអត់មានហើយបងអូនក៏ រវល់ដែរ រវល់ កណា បងអូនសិតតែនៅពីចងាយគ្នាហើយណាត់គ្នាវាមិនច្បាស់លាស់ថាត្រូវតែជួប កណា ត្រូវតែជួបអាត្មាក៏ត្រៀមបងអូនក៏ត្រៀម កណា ទៅតែប្រហែលជាចូលហើយអាត្មានឹងប្រហែលជាចេញដល់អញ្ចឹងវាទៅប្រហែល សប្បាយរៀងខ្លួនកណាប៉ុន្តែសង្ឃឹមថ្ងៃណាមួយបានទៅចង់ថ្វាយបង្គំលោកគ្រូធំៗនៅនឹងដែរគ្រូ មកលើកទី1យើងបានកន្លែងខ្លះ កណា ហើយលើកទី2អូននឹងមានឱកាសបានទៅកន្លែងបន្តទៀត កណាកណា យើងមកម្ដងយកអស់ក៏មិនបានដែរ ត្រូវហើយកណា ត្រូវតែដូរផ្លាស់កន្លែងគ្នា ដូច ប៉ុន្តែ Villa នេះជាកន្លែងល្អមួយដែលគួរតែចូល ដែលអង់គ្លេសក៏ try again next year គ្រូព្យាយាមម្ដងទៀតឆ្នាំក្រោយកណាហើយចុះមិនដែលគ្រូចាប់ការយល់ឃើញទឹកបតីរបស់គ្រូយ៉ាងណាដែរចំពោះចូលឆ្នាំខ្មែរតើញាតិញោមគាត់លះបង់មិនខ្លះដើម្បីប្រពៃណីជាតិខ្មែរយើងនៅក្នុងនេះណា សំណួរនេះល្អមែនទែនដោយសារតែប្រជាជនខ្មែរយើងមិនថាតែប្រជាជនខ្មែរទេគ្រប់ជាតិសាសន៍ទាំងអស់ កណា ទៅនៅទីណាក៏ដោយប្រសិនបើគាត់បានដឹងថាគាត់ជាជាតិកំណើតអីជាតិកំណើតហ្នឹងវាជាដួងពលឹងវិញ្ញាណរបស់គាត់ កណា ហើយដោយប្រជាជនខ្មែរយើងជាពិសេសចាស់ដែលឆ្លងកាត់ច្រើនសម័យកាលហើយធ្លាប់រស់នៅក្នុងប្រទេសខ្មែរពេលដែលគាត់មកនៅប្រទេសអាមេរិកនេះក៏ដោយប៉ុន្តែទំនៀមទម្លាប់វប្បធម៌ប្រពៃណីហ្នឹងស្ថិតនៅក្នុងដួងពលឹងវិញ្ញាណរបស់គាត់ កណាសាធុកណា គាត់នៅឆ្ងាយរត់គ្មានវត្តគ្មានវាក៏ដោយគាត់ស្វះស្វែងរក កណា បើអត់វត្តខ្មែរចូលវត្តលាវត្តថៃអីក៏ដោយឲ្យតែស្រៀងគ្នាណា កណា ហើយទៅប្រពជាមួយគេជាមួយឯងចឹងទៅក្នុងន័យថាជាជនជាតិមួយដែលមានវប្បធម៌ពីអតីតកាលមក កណា ប៉ុន្តែគាត់ថាក្មេងៗនៅទីនេះគាត់មិនកើតនៅក្នុងខ្មែរក៏ដោយប៉ុន្តែគាត់ក៏ដឹងថាគាត់ជានរណា កណា ហើយគាត់ទៅតាមម្ដាយតាមឪពុកអីគាត់ចឹងចូលរួមហើយប្រសងក៏បានរៀបចំកម្មវិធីនៅតាមវត្តហ្នឹងក៏មានសបាយបែបធម្មសបាយខ្លះសបាយតាមបែបលោកីខ្លះណាដើម្បីធ្វើម៉េចឲ្យព្រោះសម័យពីដើមយើងតាមវត្តបារាមហ្នឹងយើងមានពិធីរំអកកេះមានពិធីអីចឹងណា កណា ហ្នឹងហើយចឹងក៏គាត់រៀបចំពិធីហ្នឹងទៅហើយមានបោះគុញតេងប្រត់អីចោលឈូងអីចឹងក៏រៀបចំដែរណាគាត់ខ្លះនឹងរៀបចំបរិបទតូចៗហ្នឹងគាត់លោកមិនបានរៀបចំទេដោយសារតែវាគ្មានទីធ្លាសម្រាប់ឲ្យញាតិញោមលេងណា កណា ហ្នឹងហើយបរិបទធំៗគេធ្វើហើយប្រពៃណីនៅរក្សាបានល្អច្រើនហើយដូចជាវត្តវត្តបើនៅវត្តវិឡូយើងរៀបចំពិធីចូលឆ្នាំប្រហែលថ្ងៃហ្នឹងយើងមានតែទទួលចង្ហាន់ហើយមានលបែងអីតិចតួចហើយនឹងមានរំវងរំអីតាមប្រពៃណីចឹងណា កណា ហើយមានលក់អីបានលក់អីចឹងទៅបើវត្តខ្មែរបារីឡៃលោកមានរៀបចំឲ្យមានសិល្បៈ កណា សិល្បៈតន្ត្រីហ្នឹងគឺប្រចាំវត្តហ្នឹងតែម្ដង កណា កណា អញ្ចឹងពេលពិធីបុណ្យនៃធំៗគឺមករំរបាំរាជទ្រព្យបាំអីចឹងណា កណា ដើម្បីបង្ហាញពីអត្តសញ្ញាណជាតិរបស់ខ្មែរយើង កណាកណាតាមការសង្កេតរបស់ខ្ញុំកណារឿងចូលឆ្នាំខ្មែរយើងបើថាជាទំនៀមទម្លាប់ប្រពៃណីខ្មែរនៅស្រុកខ្មែរនោះយើងដឹងហើយថាបើសិនជាចូលឆ្នាំគេតែងតែមានឈប់3 4 5ថ្ងៃអញ្ចឹងញាតិញោមពុទ្ធបរិស័ទនៅស្រុកខ្មែរហ្នឹងគាត់អត់មានសម្ពាធរឿងការងារទេ ណា អត់មានបារម្ភរឿងថាត្រូវសុំច្បាប់សុំអីទេក៏ប៉ុន្តែបើសិនជាចូលឆ្នាំខ្មែរយើងនៅប្រទេសអាមេរិកវាខុសពីនោះលក្ខណៈមួយព្រោះថារដ្ឋរបស់គេរដ្ឋបាលអាមេរិកមិនមែនដាក់ថ្ងៃហ្នឹងជាថ្ងៃ public holiday ទេអញ្ចឹងគាត់ត្រូវសុំច្បាប់អាហ្នឹងការលះបង់របស់គាត់ដែរមែនគ្រូញោមខ្លះហ្នឹងលក់ដូណាត់ដូអីទេក៏ត្រូវលះបង់ការលក់ដូហ្នឹងដើម្បីចូលរួមចូលឆ្នាំហ្នឹងគឺជាលក្ខណៈមួយប្លែកហើយជាតសើទឹកចិត្តរបស់ពួកគាត់ចំណុចហ្នឹងខ្លាំងមែនទែនគ្រូហើយការលះបង់របស់ពួកគាត់មួយទៀតត្រង់ថាវត្តមួយមិនចិត្តគ្រូឧទាហរណ៍ថាវត្តនៅកន្លែងហ្នឹងគាត់ជិះពីផ្ទះមកចូល2ម៉ោង3ម៉ោង 3ម៉ោង5ម៉ោងក៏មានក ណា ការយន្តហោះ កណា ជិះយន្តហោះពីកាលីនេះមានតែចូលរួមទេតា អូ ជិះយន្តហោះពីកាលីនេះ5ម៉ោងបើគិតទៅជិះឡានបើគិតមើលប្រហែលទៅ អូចូល8ម៉ោង7ម៉ោង 5ម៉ោងទៅហើយ អូ10ម៉ោងជាង ខ្មែរទៅដល់ឥណ្ឌាទៅហើយមែនទេ កណា ខ្មែរលង្កាហើយក ណា អញ្ចឹងគាត់ទៅចូលរួម ចូលរួម ព្រោះគាត់បានមើលតាម YouTube តាមបណ្ដាញសង្គមអី កណាអញ្ចឹងបានជាចំណុចមួយដែលកណាតែងតែនឹកឃើញស្ញាយទេមិនមែនថាយើងមកដល់អាមេរិកឲ្យទៅសារតែញាតិញោមអាមេរិកទេបើនៅខ្មែរជាធម្មតាទៅហើយប្រពៃណីខ្មែរយើងគាត់គាត់តែបើកទ្វារផ្ទះសឹងដល់វត្តទៅហើយជាធម្មតា
ឧទាហរណ៍ថាភូមិខ្ញុំណាភូមិប៉ោយសំរោងចឹងញាតិញោមពុទ្ធបរិស័ទចំណោះជើងវត្តប៉ោយសំរោងហ្នឹងគាត់ជិះម៉ូតូ5នាទីជិះកង់ដើរមកក៏ដល់ដែរតែញាតិញោមខ្មែរយើងឧទាហរណ៍ថាវត្តវីឡូនេះមួយចាស់អញ្ចឹងគាត់នៅខាងកាលីខាងអីខ្លះនោះទីក្រុង Los Angeles ជិះឡានមក1ម៉ោង2ម៉ោងតែខ្លះលើនឹងទៀតគឺថានេះជាចំណុចមួយថាអូជាប្លែកឯការលះបង់របស់គាត់រឿងមួយដែលសំខាន់មួយទៀតញាតិញោមគាត់អញ្ជើញទៅតាមវត្តគាត់ចង់ឃើញវត្តដែលមានទីធ្លាធំកណាទី1គឺគាត់ងាយស្រួលចតឡានដើម្បីចូលទៅធ្វើបុណ្យកណាហើយទី2គាត់ចង់ឃើញវត្តដែលមានព្រះវិហារកណាសាធុវត្តទៅចូលទៅឃើញសាលាឆាន់នៅស្រុកនេះវាមិនតាន់មានរូបភាពជារបៀបបែបខ្មែរយើងទេកណាតែបើព្រះវិហារនេះគាត់នឹងឃើញព្រះវិហារព្រាមយើងដឹងថាអូព្រះវិហារខ្មែរហ្មងកណាព្រោះឃើញព្រះវិហារវាមានក្បាច់មានចម្លាក់មានរូបអីផ្សេងៗអញ្ចឹងណាអញ្ចឹងបានជានៅស្រុកអាមេរិកនេះវត្តតូចគាត់អត់សូវចង់ទៅដោយសារតែទី1ពិបាកចតឡានហើយទី2គឺវត្តតូចយើងដឹងហើយថាគាត់ទៅទិញផ្ទះជួលអីសម្រាប់ធ្វើអីចឹងវាអត់សូវមានបង្ហាញពីរូបភាពជារបៀបបែបខ្មែរយើងណាប្រពៃណីអីធ្វើបន់អីដូចគ្នាប៉ុន្តែគាត់ថាវាមិនសម្បូរបែបតែបើទៅវត្តធំមានប្រហេមានសាលាឆាន់មានប្រសង់មានទីធ្លាមានការតុបតែងលក្ខណៈបែបខ្មែរអញ្ចឹងគាត់ចូលទៅគាត់ចង់នាំកូនគាត់ឲ្យទៅមើលថានេះខ្មែរយើងចេះប្រពៃណីចេះបើមានញាតិញោមគាត់ស្កាត់មកពីរដ្ឋពីកាណាដាហ្នឹងនៅជាដែរជាមួយនៅអាមេរិកដែរណាហើយគាត់ជិះយន្តហោះមកនាំកូនមកវត្តវេឡូនេះហើយសួរគាត់ថាមិនមកឆ្ងាយម្ល៉េះគាត់ថានៅនោះវាមានវត្តដែរប៉ុន្តែវត្តតូចតែគាត់ចង់ឲ្យកូនគាត់មកឃើញវត្តធំហើយមានពហិមានអីចឹងអូកណាសាជាអ្វីដែលខ្មែរយើងមានអ្វីដែលខ្មែរយើងមានមកហើយចុះលោកគ្រូនិមន្តបានប៉ុន្មានរត់ដែរនិយាយទៅប៉ុន្មានថ្ងៃFancy 1 Fancy New York ហើយ Washington DC មួយទៀត New Jersey អូបាន4រត់ដែរមួយផ្លេតហើយអរគុណបងគ្រូហានហើយលោកទៅលេវត្តលោកអង្គគ្រូពុនយថាព្រះអង្គរៀនអីណាកណាមានបតីទលេហើយលោកជូនដែរហើយប្រសងទៅមិនតែអាត្មាទេណាប្រសងទៅគឺលោកជូនដែរហើយប្រសងទៅទីនោះគឺសុបាយបតីដោយសារតែនៅទីនោះលោកដល់ភាពកក់ក្ដៅល្អកណាហើយខ្ញុំកណាក៏ទៅបានប្រហែលរត់ដែរទៅអូនប្រហែលរត់ទៅរត់មកខ្ញុំកណាមើលចេញពីនេះទៅ Florida ចេញពីនេះទៅកណាទៅ Florida ចេញពី Florida ទៅ Texas មើល Florida វត្តអីគេវត្ត Texas នៅខាង Texas នោះនៅវត្តវត្តអីគេឡើយរត់ឈ្មោះរត់សិនរត់ Texas ចេញពី Texas ទៅ Louisiana កណាចេញពីហ្នឹងមក Louisiana មកទៅខាងជូកាលីបើទៅនៅក្នុងវត្ត Texas មួយមានក្រុងតូចទៀតណាគ្រូកណាមាន Dallas កណា Shreveport មើលចេញទៅដល់ Florida ពឹបខ្ញុំកណាទៅដល់កន្លែងហ្នឹងគឺនៅកន្លែងនៅ Florida ដូចមានច្រើនក្រុងកណាមានកម្រងច្រើនដែរណានោះគេនាំទៅណាខ្លះមើលទៅ Florida ហ្នឹងចូលទៅដល់ដំបូងហ្នឹងទៅក្នុងទីក្រុងមួយកាខ្ញុំកណាចេះតែផ្លិចក្រុងបាត់ទៅផ្ទះម្ដុំ sponsor ខ្ញុំកណាផ្ទាល់នៅហ្នឹងតែក្រុងឈ្មោះរៀងពិបាកហៅបន្តិចគេហៅទៅរត់ហើយប៉ុន្តែចាំបានថាចូលឆ្នាំដំបូងនៅកន្លែង Palm Coast កន្លែង Palm Coast ហ្នឹងហ្នឹងគេធ្វើឲ្យខ្លះនៅកន្លែងហ្នឹងចូលឆ្នាំនៅកន្លែងនេះគេមកចូលឆ្នាំដំបូងនៃកណាចូលសប្បាយចិត្តមែនទែនត្រង់ថាបងកន្លែងប៉ុណ្ណេះសំដែងអីជាមួយគេអីហ្នឹងមែនទេកណាកន្លែងសំដែងមានប្រហែលវត្តដែរច្រើនដូចថាគាត់អ្នកខ្លះគាត់កាន់សាសនាដូចថាយេស៊ូគ្រីស្ទទេបងប្អូនសមាគមខ្លះនៅកន្លែងជាពិសេសនៅ Palm Coast ដែលកណាចូលឆ្នាំដំបូងហ្នឹងតែទោះបីជាគាត់កាន់គ្រឹះសាសនាក៏ដោយក៏ប៉ុន្តែគាត់មិនចោលប្រពៃណីខ្លួនឯងទេបានន័យថាអត់មាននិន្នាការរឿងថាអូណែឯងកាន់សាសនាពុទ្ធសាសនាណែឯងកាន់សាសនាគ្រឹះគឺខ្ញុំធ្វើលក្ខណៈប្រកាន់អត់ចូលរួមទេគឺគាត់ទោះបីជាយ៉ាងហ្នឹងក្តីគឺខ្មែរឲ្យតែខ្មែរគឺគាត់ចូលរួមគ្នាតែម្ដងចំណុចហ្នឹងខ្ញុំកណាស្ញើសរសើរគាត់មែនទេជាជាតិខ្មែរដូចគ្នាកណាគាត់ចូលរួមធ្វើតាមប្រពៃណីពុទ្ធសាសនាអីចឹងដែរចូលរួមដូចគ្នាហើយអ្វីដែលសំខាន់មួយទៀតពួកគាត់បើនិយាយពីតំណែងឋានៈរបស់គាត់សតកែធំតែទៅអាយ៉ៃឡានទៅលើកតុកទៅលើកអីដូចថានៅពេលដែលបនចូលឆ្នាំដើម្បីមុខមាត់ខ្មែរយើងគាត់អត់មានតំណែងអត់មានអីទេអ្នកណាត្រូវអាយ៉ៃឡានអ្នកត្រាស់ទៅលើកតុកគឺសាមញ្ញមែនទែនហ្មងនេះជាចំណុចមួយដែលគួរសិក្សាមែនទេការលះបង់របស់គាត់កណាគ្រូកណាហើយ
ចេញពីនឹងទៅបានទៅខាងស៊ីវភ័តមួយទៀតនោះគឺវត្តបកើតថ្មីគណៈកម្មការរបស់គាត់ហ្នឹងគឺថាសុទ្ធតែជាគេហៅថាតកែដូណាត់ឲ្យក្មេងៗគាត់ថាគាត់នឹងសាងវត្តមួយដើម្បីជាធម្មតាចាស់គាត់អ្នកដែលបំរើវត្តអារាមឬក៏កសាងវត្តតចាស់ហ្នឹងហើយតែគាត់ក្មេងៗគាត់ការកសាងវត្តដើម្បីចាស់មើលវិញដើម្បីថាឲ្យងាយស្រួលកុំឲ្យទៅផ្លូវឆ្ងាយគាត់សាងហើយគាត់ចូលបច្ច័យគ្នាម្នាក់200ចំណាំប្រចាំឆ្នាំដើម្បីកសាងវត្តហ្នឹងអាហ្នឹងគឺជាចំណុចមួយគួរតែសើមែនទែនក្មេងៗនៅហ្នឹងហើយគាត់មានពាក្យមួយថាបើសិនជាកូនគាត់ធំឡើងគាត់ចង់រកអត្តសញ្ញាណខ្លួនឯងនៅណាហ្នឹងហើយអញ្ចឹងអត្តសញ្ញាណខ្លួនឯងហ្នឹងគឺគាត់ទៅវត្តបានឃើញអូនោះខ្មែរអានេះជាគ្រោះថ្នាក់មួយថ្មឃើញប្រជាជនខ្មែរយើងនៅលើទឹកដីអាមេរិកនេះកណាអត់ដែលនាំកូនទៅវត្តកណាទី1អាចថាវត្តនៅឆ្ងាយកណាទី2អាចថាគាត់នឹងស្ថិតនៅក្នុងគ្រួសារដែលមិនសូវអើពើនឹងរឿងវត្តវារាមកណាហើយធ្វើឲ្យកូនខ្លួនឯងកើតមកតែទៅសួរគាត់ថាយើងជានរណាកណាយើងមានសាសនាអត់កណាស្ដាប់ផ្ទាល់ពីញោមប្រុសខ្លួនឯងណាតែគាត់និយាយចឹងថាយើងអត់សូវមានឱកាសទៅវត្តទី1រវល់ធ្វើការងារទី2បើសិនជាគាត់នឹងអ្នកអើពើរឿងវត្តវាអារាមបនទេគាត់ចេះតែស្វែងរកវត្តណាទោះបីជាថាមួយឆ្នាំម្ដងក៏គាត់នាំកូនចៅគាត់ទៅចូលឆ្នាំជុំបិណ្ឌអីចឹងណានេះគាត់មិនសូវអើពើផងទៅនៅធម្មតាហើយចឹងទៅទៅដើរទៅលេងអីចឹងទៅណាគាត់កំសាន្តអីចឹងទៅហើយមួយទៀតដោយសារវានៅឆ្ងាយវត្តមួយចំនួននៅឆ្ងាយជួនកាលជិះឡានតែ4ម៉ោង5ម៉ោងអីចឹងអញ្ចឹងវាពិបាកគាត់នៅដាច់តម្លៃពីគេបើនៅកាលីនេះយើងមិនបាច់និយាយទេព្រោះនៅនេះគឺខ្មែរយើងច្រើនវត្តច្រើនអញ្ចឹងចង់ឬមិនចង់គាត់តែងតែមានវត្តទៅហើយអញ្ចឹងក្មេងកើតនៅស្រុកនេះជួនកាលគាត់កើតមកគាត់សួរថាយើងជានរណាហើយយើងជឿសាសនាអីពួកអត់ដែរឃើញមានសាសនាអីឲ្យសម្រាប់ឲ្យគាត់កាន់គោរពបូជាអញ្ចឹងណាអានឹងជាបញ្ហាមួយដែលប្រជាជនខ្មែរយើងគួរតែគិតដែររដ្ឋវេកណាទៅដំបូងចេញពីនេះទៅ Florida ហ្នឹងកណាគេហៅទីក្រុង Jacksonville ហើយវត្តដែលកណាទៅមិនបានចូលឆ្នាំទេក៏ប៉ុន្តែចូលទៅរួមកម្មវិធីបុណ្យតែកណានៅប្រទានញោមដែលនិមន្តលោកគ្រូទៅដែលថាចាំជួបលោកគ្រូដែរតែពេលហ្នឹងលោកគ្រូមានធរៈស្ដាយចាំបាច់កណានៅរដ្ឋទីក្រុងនេះហៅ Jacksonville ហើយវត្តដែលទៅធ្វើបុណ្យហ្នឹងវត្តខន្តីយារាមវត្តខន្តីយារាមហ្នឹងគឺញោមមានសទ្ធាមួយតែថាត្រូវឆ្នោតប្រមាណលានក៏សាងវិហារហ្នឹងបរយហ្នឹងនៅ Jacksonville ហ្នឹងហើយបន្ទាប់មកបានទៅខាងតិចសាសហ្នឹងគឺមានបងប្អូនខ្មែរយើងគាត់ខ្ញុំកណាដែលថាទទួលបានការស្វាគមន៍ហួសពីការរំពឹងទុកណាហើយគាត់ផ្ដល់ភាពកក់ក្ដៅមិនតែខ្ញុំកណាទេឲ្យតែខ្មែរបើគាត់ចាក់គាត់លើថាគ្នាមកពីខ្មែរមកមិនដឹងថាគាត់ផ្ដល់ភាពកក់ក្ដៅដូចថាផ្ទះខ្លួនឯងមកបងប្អូនក៏គ្មានកណាហើយយើងមកពីនោះយើងមិនមែនអ្នកសបោសបាយទៀតកណាដល់អញ្ចឹងត្រូវពឹងពាក់លើអ្នកម្ចាស់មូលដ្ឋាននោះកណាពេលអញ្ចឹងគាត់ថាដូចអារម្មណ៍របស់ពួកយើងមិនតែខ្ញុំកណាទេគឺដូចទៅដល់ផ្ទះអញ្ចឹងគាត់ផ្ដល់ភាពកក់ក្ដៅថតអីសំដែងអីចឹងទៅដូចបងដូចប្អូនហើយមិនគ្រប់រដ្ឋទាំងអស់ដែលខ្ញុំកណាទៅហ្នឹងគឺដូចបើថាគាត់អាយុច្រើនចាត់ទុកយើងដូចកូនបើសិនជាអាយុបើជាប្អូនគាត់ចាត់ទុកយើងដូចប្អូនចឹងគ្រប់រដ្ឋទាំងអស់ខ្ញុំកណាទៅហ្នឹងហើយក៏បានចេញទៅរដ្ឋមួយទៀតនោះគឺរដ្ឋចេញពីដាឡាស់ទៅដាឡាស់ហ្នឹងជួបបងស្រីម្នាក់ឈ្មោះសុនារីហើយគាត់គេហៅថាម៉េចកូនរបស់គាត់កូនខ្មែរក្រុមនិយាយភាសាខ្មែរបានយ៉ាងច្បាស់មែនទែនហើយគាត់ថាចង់ឲ្យកូនរៀននិយាយខ្មែរបានច្រើនហើយកូននិយាយខ្មែរចេញមួយម៉ាត់គាត់ដូចថាដូចមោទនភាពសប្បាយចិត្តមែនទែនគណាជាការអីគាត់តែងតែបង្រៀនលើកទឹកចិត្តឲ្យក្មេងចេះនិយាយភាសាខ្មែរលើកទៅចំណុចនេះស្មាចាប់អារម្មណ៍ដែរឥឡូវនេះនៅប្រទេសខ្មែរយើងប្រជាជនខ្មែរយើងមួយចំនួនបញ្ជូនកូនឲ្យទៅរៀននៅសាលាបរទេសកណាហើយរហូតដល់ក្មេងខ្លះនិយាយខ្មែរខ្លួនឯងមិនបានទាំងដែលនៅក្នុងប្រទេសខ្មែរទៅណានិយាយខ្មែរមិនបានតែនិយាយអង់គ្លេសបានហើយប្រកែមែនទៅរៀនក្រៅស្រុកបានល្អមែនត្រឡប់ទៅវិញទៅព្យាយាមរៀនខ្មែរឡើងវិញអូទៅពេលជំនាញទម្លាប់អីសារឡើងវិញទាំងអស់កណាជាគ្រោះថ្នាក់មួយណាសម្រាប់ប្រជាជនខ្មែរយើងនៅទីនោះហើយនៅទីនេះក៏ដូចគ្នាដែរកណាស្មាបើយើងដឹងថារស់នៅត្រង់អាមេរិកវាត្រូវការពឹងផ្អែកទៅលើភាសាអង់គ្លេសហើយកណាប៉ុន្តែយើងត្រូវដឹងថា
យើងក៏ត្រូវការតែផ្សព្វផ្សាយភាសារបស់យើងដែរ កណា ភាសារបស់ជាតិសាសន៍មួយដែលរីកសាយភាយទៅកាន់ពិភពលោកបានគឺតាមរយៈប្រជាជនហ្នឹង កណាក អ ណា ញ្ចឹងយើងទៅនៅកន្លែងណាយើងនិយាយភាសាខ្មែរបានតែយើងកំពុងទៅចូលរួមផ្សព្វផ្សាយក ណា ភាសារបស់ជាតិយើងឲ្យគេស្គាល់តែអូខ្មែរមានភាសាមួយដែរ កណាកណា ហើយចង់រឿងចង់ឲ្យក្រោយទៅភាសាហ្នឹងបើសិនសេដ្ឋកិច្ចយើងល្អប្រទេសជាតិយើងបានរីកចម្រើនមែនទេមានឥទ្ធិពលអំណាចសេដ្ឋកិច្ចអំណាចនយោបាយអាហ្នឹងវាអាចភាសាហ្នឹងវាទៅតាមនឹងដែរណាមិនអញ្ចឹងហ៎ កណា អាចថាអូប្រទេសយើងអាចផលិតផលបានអញ្ចឹងភាសាខ្មែររបស់យើងដាក់នៅក្នុងតំណែងមិនអញ្ចឹងហ៎ កណា ជាជួនផ្សេងក៏ត្រូវតែ translate ពីខ្មែរទៅភាសារបស់គេមិនអញ្ចឹងហ៎ កណា អាហ្នឹងក៏ជារឿងមួយល្អសម្រាប់ការផ្សព្វផ្សាយក ណា អញ្ចឹងអក្សរសាស្ត្រវប្បធម៌ទៅនឹងប្រពៃណីនេះគឺវានៅលើអត្តចរិតអរិយាប័ត្ររបស់ប្រជាជនខ្មែរ កណា ហើយបើខ្មែរយើងនាំគ្នានិយាយនាំគ្នាជួយផ្សព្វផ្សាយអតិពលរបស់ខ្មែរយើងវាមកតាមប្រជាជនហ្នឹង កណា ហើយបើមកថាបើយើងមកនៅប្រទេសទឹកដីគេយើងបំបត្តិភាសាយើងអត់និយាយទេយើងនិយាយអង់គ្លេសមិនអញ្ចឹងហ៎ កណា ចូលឆ្នាំយើងមិនចូលរួមប្ររពយើងមិនចូលរួមធ្វើពិធីអីបែបខ្មែរយើងរស់នៅជាយូរវាបាត់តាសញ្ញាថាខ្មែរហ្នឹងវាអត់មានក ណា អត់មានទេពួកនៅប្រទេសយើងនោះមានតែមើលស្គាល់មិនអញ្ចឹង កណាកណា ដល់ពេលយើងមកសួរណែមកពីណា កណា ខ្មែរជាកន្លែងណាដែលសម្គាល់ថាខ្មែរខុសពីប្រទេសដទៃយ៉ាងម៉េចដែរ កណា អាហ្នឹងយើងត្រូវបង្ហាញគេឲ្យដឹង កណាកណាកណាហើយរឿងអក្សរសាស្ត្រភាសាខ្មែរនៅក្នុងទឹកដីអាមេរិកវិញលោកគ្រូជាទូទៅសឹងតែ 100% ហើយនៅពេលដែលគាត់រៀនភាសាខ្មែរគឺទៅវត្ត ណា អញ្ចឹងវត្តយើងនៅក្នុងស្រុកខ្មែរយើងថាយើងនិយាយសាប់នេះទៅហើយតែយើងនិយាយនៅប្រទេសអាមេរិកដោយសារយើងសន្តានានៅអាមេរិកគឺនោះគឺវប្បធម៌ដោយថាការរៀនរំរបាំគាត់លះបង់ណាគឺថាបងប្អូនខ្មែរយើងគាត់រៀនបានតែថ្ងៃទំនេរទេបើថាកូនសម្រាប់ថ្ងៃ summer រដូវក្តៅសម្រាប់ជាពេលវេលាមួយដែលពួកគាត់ត្រូវតែដើរលេងហើយហ្នឹងគាត់យកអាពាក្យពេលវេលាដែលដើរលេងហ្នឹងមករៀន ណា ភាសាខ្មែរខ្លះទៀតហើយក្នុងមួយអាទិត្យរៀនបានត្រឹមតែ2ថ្ងៃអីទេ ណា ហើយរំលបាំក៏ដូចគ្នាជាធម្មតាគ្រូតរំបានចេញក្បាច់លើកដៃលើកជើងតលវឹកហាត់ណាស់អញ្ចឹងគាត់មករៀនបានតិចតែគាត់ព្យាយាមធ្វើម៉េចបង្ហាញថាអាហ្នឹងជារបស់ខ្មែរយើងបងអូនស្រីម្នាក់គាត់និយាយខ្មែរឡើង100គាត់កណាសួរថាអើបងអូនរៀនខ្មែរប៉ុណ្ណាគាត់ថារៀនពីវត្តកណារៀនពីវត្ត យើងសម័យទៅដល់50ឆ្នាំ60ឆ្នាំ70ឆ្នាំមុនក ណា សម័យ70ឆ្នាំ80ឆ្នាំ100ឆ្នាំមុនហ្នឹងគឺអត់តាន់មានសាលាមានក្រសួងអប់រំអីត្រឹមត្រូវណា កណា ណាអញ្ចឹងរាល់ការរៀនអត់តគឺតែងតែទៅវត្ត កណា ហើយនៅលើទឹកដីអាមេរិកនេះគឺយើងមានសហគមន៍ដែរប៉ុន្តែកន្លែងខ្លះសហគមន៍គេបានដើរតួនាទីបង្កើតអញ្ចឹងណាមិនជារួមគេយកមកដាក់វត្តដែរ កណា ព្រោះដោយសារតែវត្តជាកន្លែងរួម កណា ហើយការចំណាយអីផ្សេងក៏វត្តហ្នឹងបានចូលរួមចំណាយជួយច្រើនណា ជួយច្រើនមែនទែនវត្តអារាមមិនមែនតែនិយាយរួមគ្រប់រដ្ឋទាំងអស់ឲ្យតែមានវត្តខ្មែរបើខ្ញុំកណាដែលសញ្ញាឲ្យសរសើរហ្នឹងត្រង់ថាគាត់អត់មាន public holiday ទេក៏ប៉ុន្តែគាត់ឆ្លៀតពេលទៅវត្តរវត្តបានដើម្បីថាវាខ្លាច់បាត់គ្រូបើចេះការផ្សព្វផ្សាយពុទ្ធសាសនាវប្បធម៌ប្រពៃណីហ្នឹងមិនមែនមានតែខ្មែរទេនៅអាមេរិកនេះនោះដូចជាប្រទេសផ្សេងៗដូចប្រទេសថៃប្រទេសវៀតណាមប្រទេសឡាវគេមានរបស់គេដែរហើយអញ្ចឹងខ្មែរយើងក៏ក្នុងចំណោមនោះមានខ្មែរមួយយើងដែរដែលជាបើសិនជាយើងមិនចូលរួមផ្សព្វផ្សាយមិនប្រឹងមិនប្រែងទេវាបាត់មុខនេះយើងទៅអញ្ចឹង តួនាទីវត្តអារាមនេះសំខាន់នៅអាមេរិកហេតុអីបានថាអញ្ចឹងមិនថាទៅនៅអាមេរិកទេនៅខ្មែរយើងក៏ដោយណាហើយតែប្រជាជនខ្មែរយើងចាប់ដើមនៅជួបជុំគ្នាឆ្ងាយវត្តឆ្ងាយវត្តអារាមគឺអត់បានទេ កណា អញ្ចឹងត្រូវតែប្រជុំគ្នាបង្កើតវត្ត កណា ហើយវត្តនេះពេលដែលបង្កើតបានវត្តហើយអ្នកមានអ្នកក្រអ្នកល្អអាក្រក់គឺមកចូលបានទាំងអស់ កណា បើយើងធ្វើជាសហគមន៍ក៏ល្អម្យ៉ាងដែរប៉ុន្តែវាអត់សូវស្និទ្ធស្នាលអត់សូវទលំទលាយដូចវត្ត កណា វត្តបានន័យថាណាក៏ចូលក៏បានដែរ កណា ប៉ុន្តែបើយើងបង្កើតសហគមន៍វារៀងនៃចង្អៀតជាងវត្តបន្តិច កណា វត្តនេះទលំទលាយបើកទ្វារ24ម៉ោង កណា តែ ក ប៉ុ ណា ន្តែពេលយប់ឯណា កណា ហ្នឹងហើយប៉ុន្តែពេលយប់ព្រឹកឡើងបើកញាតិញោមណាក៏ចូលបានដែរ កណា បើប្រកេនចង្ហាន់ប្រសងមកឃើញប្រសងអីនឹកឃើញធ្វើបុណ្យតេកណានៅប្រទេសទៅបុណ្យកុសលជូនឪពុកម្ដាយអញ្ចឹងណា កណា អារម្មណ៍កក់ក្ដៅហ៎ កណាកណា តែបើថាទៅសហគមន៍វាអត់មានឃើញលោក កណា វាឃើញតែប្រសក់គ្នាឯងអីប្រពៃណីទំនៀមទម្លាប់អីចឹងដូចគ្នាប៉ុន្តែវាដូចជាវាអត់មានអាពលឹងនឹងទាញគាត់ឆក់យកបេះដូងគាត់ណា កណា តែបើវត្តនេះគឺតែចូលទៅឃើញវត្តខ្មែរភ្លាមគឺមនុស្សស្រឡះហ្មង កណាកណា អូបានមកដល់វត្តខ្មែរកក់ក្ដៅស្រឡឹងមើលទៅឃើញមនុស្សជុំវិញខ្លួនសិតតែខ្មែរសិតតែអីចឹងណា កណាកណា ដូចជានៅប្រទេសខ្មែរចឹង កណា ចឹ ក ង ណា វត្តនេះសំខាន់មែនទែនប៉ុន្តែគាត់ថាដើម្បីឲ្យវត្តបានដើរតួនាទីសំខាន់តទៅវត្តខ្លួនឯងហ្នឹងរៀបចំឲ្យបានល្អ កណាសាធុ ទាំងថ្នាក់ដឹកនាំវត្តផ្នែកប្រសង់ផ្នែកគណៈកម្មការហ
ហើយក្នុងអារម្មណ៍វត្តមួយហ្នឹងក៏បើអាចបានមានទីធ្លាល្អអាចយើងបង្ហាញតាមរយៈព្រះវិហារសាលាឆាន់រូបបដិមាអញ្ចឹងណាហើយទំនៀមទម្លាប់ប្រពៃណីពេលចូលឆ្នាំចូលអីចឹងទៅយើងព្យាយាមបង្ហាញអីញយចឹងទៅនឹងគឺការដែលធ្វើឲ្យវត្តហ្នឹងមានទួនាទីសំខាន់ថាពុំហើយបើនិយាយតើតើនឹងវត្តខ្ញុំមិនណាចេះតែនឹកឃើញថាដើម្បីឲ្យវត្តមួយកុំឲ្យទីមួយដើម្បីមុខមាត់ប្រទេសជាតិយើងប៉ុន្តែតើគ្រប់វត្តតែគាត់ថាមានពេលខ្លះដូចថាមិនគេថាដូចថាមិនត្រូវគ្នាអីខ្លះទៅក៏វាទៅជាធ្វើឲ្យដំណើរការនៃការអភិវឌ្ឍវត្តហ្នឹងយឺតទៅវិញឧទាហរណ៍ថាมันសบายចិត្តកន្លែងហ្នឹងទៅបើកើតវត្តផ្សេងយូរទៅជាវាបែកទូចតាចអស់វាអត់មានអីឲ្យធំសម្បើមដូចថាជាមុខមាត់ប្រទេសខ្មែរតំណាងឲ្យខ្មែរយើងណាគ្រូណាអញ្ចឹងខ្ញុំមិនណាចង់នេះមិនមែនសំដៅលើវត្តណាទេជាទូទៅចុះគ្រូជាទូទៅថាឧទាហរណ៍ថាខ្ញុំមិនណាបង្កើតវត្តមួយទៅជាមួយលោកគ្រូឧទាហរណ៍មុនដំបូងស្រស់ស្រួលគ្នាមើលទៅដូចថាល្អអស្ចារ្យមែនទេណាស្រាប់តែមិនពេញចិត្តជាមួយលោកគ្រូខ្ញុំមិនណាចង់តែបង្កើតវត្តមួយទៀតទៅបង្កើតវត្តមួយទៀតបែកបាក់ទៀតបង្កើតមួយទៀតទៅជាវត្តទូចតាចយូរទៅអត់មានវត្តណាដែលវាថាតំណាងឲ្យថាអូអានេះវត្តខ្មែរយើងមកណាតើមានធម៌អីដែលសម្រាប់ថាឲ្យស្រស់ស្រួលគ្នាហើយដើម្បីមុខមាត់ខ្មែរយើងធ្វើដើម្បីមុខមាត់ខ្មែរយើងគ្រូណាយើងគួររៀនសូត្រពីកន្លែងហ្នឹងដែរដូចប្រទេសលង្កាដូចភូមាដូចឥណ្ឌាអីស្មាឃើញគេធ្វើកន្លែងបូជនីយដ្ឋានមួយគឺធំកណាហើយបើគេអត់ទៅច្រើនធ្វើក៏ទៅកប៉ុកញ៉ៃច្រើនទេគេធ្វើមួយធំបណ្ដោយព្រះមួយដូចជាបណ្ដោយព្រះយៈបណ្ដោយណាធំមកចាបណ្ដោយណាធំបញ្យៈបណ្ដោយអានឹងវាក៏មិនចេះតែកើតបានវាដោយសារចំណងសាមគ្គីភាពកណាហើយសម្រាប់ខ្មែរយើងក៏ដូចគ្នាដែរសំខាន់ទី1យើងមានសាមគ្គីហើយទី2គឺយើងត្រូវដាក់គោលបំណងរួមថាយើងចង់ដឹកនាំវត្តហ្នឹងទៅកន្លែងណាហើយឲ្យវត្តហ្នឹងដើរតួនាទីសំខាន់អីខ្លះក្នុងសហគមន៍យើងកណាព្រោះជារួមការដែលចំនួនការឡើងក្នុងវត្តជាទូទៅគឺវាមិនពាក់ព័ន្ធរឿងការចង់អភិវឌ្ឍវត្តអភិវឌ្ឍសហគមន៍ទេវាពាក់ព័ន្ធនឹងចង់ឈ្នះចង់ចាញ់គ្នាកណាហើយនឹងផលប្រយោជន៍កណាចង់ឈ្នះចង់ចាញ់គ្នាបានន័យថាអញខ្លាំងអញមានសមត្ថភាពអញចង់ឈ្នះចង់ចាញ់គ្នាកណាទី2ផលប្រយោជន៍កណាកាលណាបើម្នាក់ទៀតកាន់ម្នាក់មកខាងទៀតបាត់ផលប្រយោជន៍កណាមែនទេកណានឹងចំនួនការឡើងកណាព្រោះដដើមគ្នាកាន់ហេតុអីបានវត្តដដើមគ្នាកាន់ប្រវត្តិធ្វើការឲ្យមានប្រាក់ខែផងមិនបានដដើមគ្នាកាន់កណាបើដដើមគ្នាកាន់បានន័យថានឹងចង់បានអីពីផលប្រយោជន៍ពីវត្តហ្នឹងកណាអញ្ចឹងបើសិនជាដាក់គោលបំណងថាចង់ឲ្យវត្តនឹងកុំតកើងរុងរឿងវត្តដើរតួនាទីសំខាន់ក្នុងសហគមន៍ចង់ឲ្យវត្តនឹងដើរតួនាទីក្នុងការផ្សព្វផ្សាយពីវប្បធម៌ខ្មែរអាត្មាគិតថាមិនពិបាកនិយាយគ្នាទេហើយធម្មតាការរស់នៅជុំគ្នាវាមិនដែលថាមិនចេះឆ្លោះគ្នាទេកណាប្រសងដែលបុះនឹងក៏មានធម៌មានអាក៏នៅតែឆ្លោះគ្នាដែរកណាអាចារ្យនឹងប៉ុន្តែចំនួនគឺឈានទៅរកការអភិវឌ្ឍកណាណាដូចហេតុអីបានជានៅក្នុងវត្តមួយជាដដើមនេះកាន់លុយពីព្រោះវាអត់បានធ្វើការជាលក្ខណៈធីមណាកណាតាមធម្មតានៅក្នុងវត្តមួយវាទៅមានចាតិកាវាមានប្រធានគណៈកម្មការវាទៅមានប្រធានអាចារ្យអញ្ចឹងហ៎ហើយក្នុងគណៈកម្មការមានអនុគណៈកម្មការគណៈកម្មការសាងសង់អីហោហែមកអញ្ចឹងវាមានតាមដណ្ដប់ដោយកណាហើយវាមានផ្នែកគណនេយ្យអ្នកកាន់ថវិកាអ្នកកាន់ថវិកាហ្នឹងគ្មានសិទ្ធិក្នុងការបែងចែកថវិកាទៅប្រើប្រាស់អីទៅដែរទេកណាលុះត្រាតែអង្គប្រជុំនឹងសម្រាប់ថាយកថវិកាទៅប្រើអីហើយទទួលបានការសញ្ញាអនុញ្ញាតពីលោកគូចាតិកាប្រធានគណៈកម្មការអញ្ចឹងណាបាទយើងអាចយកថវិកាទៅប្រើប្រាស់បានប៉ុន្តែនៅស្រុកយើងមួយចំនួនគឺតាណាកាន់លុយទៅនឹងឲ្យចាយក៏បានមិនឲ្យចាយក៏បានជួនកាលចាតិកាគណៈកម្មការសញ្ញារួចហើយអ្នកគណនេយ្យអត់បើកលុយឲ្យអូហើយអ្នកគណនេយ្យហ្នឹងអាងទៅខ្លួនឯងកាន់ដូចមានអំណាចមានឥទ្ធិពលអញ្ចឹងទៅគាត់ក៏ចង់តែកាន់តែហ្នឹងកណាហើយកាន់តែហ្នឹងអ្នកខ្លះកាន់ហើយយកលុយហ្នឹងទៅចាក់ទឹកក្រូចខ្លួនឯងទៅយកទៅចងការសិនយកលុយចាយអីចឹងណាកណាចឹងខ្ញុំគិតថាពេលខ្លះការទៅដើមគ្នាទូទៅក្នុងវត្តពេលច្រើនគឺវាពាក់ព័ន្ធនឹងផលប្រយោជន៍កណាឲ្យតែមានផលប្រយោជន៍គឺមនុស្សឆ្លោះនេះតែបើសិនតែគោលបំណងដើម្បីធ្វើឲ្យវត្តនឹងរីកចម្រើនទោះបីជាឆ្លោះគ្នាក៏ដោយប៉ុន្តែយើងត្រូវតែយកគំនិតរួមក្នុងចំណោមមនុស្ស10នាក់អត់មកថាបើយើងមានគំនិតផ្ទុយគេ2នាក់8នាក់ទៀតគេទៅហើយមិនចឹងទេយើងត្រូវតែព្រមព្រៀងជាមួយ8នាក់ទៀតព្រោះយើងធ្វើការងារជុំគ្នាកណាមិនថាអូ
បើមិនសមស្របតាមកំណត់អញចូលរួមអាហ្នឹងមិនត្រឹមត្រូវទេព្រោះយើងធ្វើការងារជាធីមជាក្រុមអញ្ចឹងហ៎ប៉ុន្តែរាល់ការប្រជុំគឺប្រធានហ្នឹងគឺគេត្រូវតែនិយាយទៅកាន់អង្គប្រជុំហើយថាតើខ្ញុំចង់កសាងរបស់នេះមួយតើមតិយោបល់របស់សមាជិកគណៈកម្មការអីផ្សេងៗហ្នឹងថាតើយល់ឃើញយ៉ាងម៉េចអញ្ចឹងបើសិនបើគេយល់ឃើញយ៉ាងម៉េចយើងយកកំណត់ទៅមកសង្យោគគ្នាមកថាតើរួមនឹងចង់បានអីចឹងបានយើងយកកំណត់រួមហ្នឹងទៅអភិវឌ្ឍទៅចង់ឬក៏មិនចង់អាហ្នឹងវាតំណាងឲ្យយើងទាំងអស់គ្នាការចាយថវិកាយូរទៅវាលែងមានចំនួនហើយបើសិនជាយើងទៅដើមគ្នាយកឈ្នះយកចាញ់អាហ្នឹងឲ្យតែឈានទៅដល់បញ្ហានៅថ្ងៃក្រោយគាត់ប្រចាំបែកបាក់ទៅថាបញ្ហាហ្នឹងមុខមាត់បើសិនជាដូចមានតារាដីការបស់គ្រូមិញហ្នឹងថាបើសិនជាយើងធ្វើដើម្បីមុខមាត់ប្រទេសពិតមែនណាដើម្បីមុខមាត់ប្រទេសគឺខ្មែរយើងមានមួយក្តាប់តូចបានន័យថាយើងចំនួនខ្មែរយើងតិចណាស់ដែលមកនៅស្រុកគេណាគ្រូហើយបើសិនជាឆ្លៀតពេលដែលយើងមានគ្នាតិចហើយបែកបាក់សាមគ្គីគ្នាទៀតនោះវាមិនដឹងថាមុខមាត់ខ្មែរយើងនឹងបង្ហាញឲ្យគេយ៉ាងម៉េចណាហើយខ្ញុំកណាមកកន្លែងនេះមិនមែនថាខ្មែរយើងមិនល្អខ្មែរយើងល្អសាមគ្គីច្រើនមែនទែនដល់ពេលយើងត្រឡប់ទៅឃើញប្រទេសគេសាងអីមួយដូចធំសម្បើមដូចថានេះទៅក៏នឹកឃើញវត្តឥណ្ឌាអូខ្ញុំកណាទៅវត្តឥណ្ឌាប្រហែលលោកគ្រូបានមុនទៅដែរវត្តឥណ្ឌាទៅវត្តឥណ្ឌានៅដូចជានៅវីឡានោះនៅវីឡានៅញូជេស៊ីទៅហ្នឹងហើយស្មាផ្លេចប្រៃមិនដឹងថាវត្តឥណ្ឌានោះនៅខាង Fancy ឬក៏ New Jersey ណាប៉ុន្តែជា New Jersey ច្រើនជាងវត្តឥណ្ឌាធំមែនទេអូធំមែនទេហើយធំហ្នឹងគឺគេធ្វើរូបចម្លាក់អីក្បាច់ក្បូរហ្នឹងគឺចេញមកអស្ចារ្យមើលទៅស្ញើទៅធ្វើអត់តាន់ហើយ 100% ណាប៉ុន្តែគេអាចសាងនៅលើដីរាប់សិបហិកតាបានក៏មិនមែនធម្មតាដែរហើយចំណាយលុយក៏ច្រើនហើយយើងដឹងហើយស្រុកអាមេរិកនេះគឺវាពាក់ព័ន្ធនឹងច្បាប់សំបីទៅធ្វើប្រព័ន្ធមួយហ្នឹងនិយាយថាពីវល់ឆ្នាំអត់បានផងវាពាក់ព័ន្ធនឹងច្បាប់នឹងបច្ចេកទេសទៀតណាហើយចឹងបើសិនតែខ្មែរយើងអាចរួមសាមគ្គីគ្នាធ្វើធំបានល្អមែនទេកណាក៏ប្រហែលថ្ងៃមុននោះខ្ញុំកណាក៏បានទៅវត្តឥណ្ឌាមួយដែរហើយក៏អរគុណច្រើនបងប្រុសបងស្រីបងភាក៏ដូចជាស្វាមីហើយនឹងមិញលីនដាណាចុងក្រោយនេះខ្ញុំកណាបានទៅគាត់បានដូចជាបានទេទៅពិតគូលគ្រូដែរថានឹងទៅថតព្រះវិហារឥណ្ឌាណាលោកគ្រូក៏មានសារដីកាបែបលេងលេងសាយខ្លះហើយថតវត្តខ្មែរមិនទាន់អស់ចិត្តទៅថតវត្តបរទេសម្ដងទៅនឹងខ្ញុំណាចង់ឃើញថាតើវត្តគេដូចថានៅអាមេរិកខ្ញុំណាទៅបានច្រើនវត្តហើយខ្មែរយើងចង់ទៅវត្តគេម្ដងមើលវាយ៉ាងម៉េចទៅគឺ surprise មែនទេឥណ្ឌាមិនពុទ្ធសាសនាទេគឺកណាជាសាសនាហិណ្ឌូសាសនាកណាចង់មើលសាសនាគេទៅដើម្បីជាគេហៅថាឲ្យបានដឹងថាគេយ៉ាងម៉េចយើងយ៉ាងម៉េចហើយខ្ញុំបងប្អូនអធិស្ឋានខ្ញុំមិនមែនប្រៀបធៀបដើម្បីយកឈ្នះយកចាញ់យកក្រាន់បើទេមនុស្សយើងចង់ឲ្យជីវិតរីកចម្រើនតលតរៀនពីខ្លួនឯងរៀនពីគេរៀនពីគូគេដើម្បីអភិវឌ្ឍខ្លួនឯងខ្ញុំកណាទៅដល់ឃើញថាលោកគ្រូបើសិនជាយើងនិយាយពីឥណ្ឌាពីការរស់នៅលោកគ្រូល្បីដែលគេនិយាយចាច់គាត់ពីខាងក្រៅពីច្រើននិយាយរឿងអីគេរឿងម្ហូបអាហារអាហារតាមផ្លូវអនាម័យណាដែលមិនថាឥណ្ឌាកខ្វក់ឥណ្ឌាស្មោកគ្រោកឥណ្ឌាមិនស្អាតឥណ្ឌាក្រីក្រសំទៀនមុខមើលជាបើប៉ុន្តែបើទៅសម្លឹងមើលសមិទ្ធផលអូកុំនិយាយអសោះឥណ្ឌាអាចកន្លែងគេងរបស់គាត់ផ្ទះរបស់គាត់មិនសូវជាស្អាតមែនក៏ប៉ុន្តែទីសក្ការៈបូជារបស់ឥណ្ឌាគឺត្រូវតែខ្លាំងត្រូវតែលេចធ្លោសមិទ្ធផលតំណាងឲ្យសាសនាជាតិនេះអូអស្ចារ្យឥណ្ឌាយកចិត្តទុកដាក់ខ្លាំងណាស់នេះដែលនិយាយនេះមិនមែនទៅអូខ្មែរយើងអត់ទេគាត់តែចង់យើងវាតម្លៃថាឥណ្ឌានឹងអន់ខាងអាហារមកហូបស្មោកគ្រោកអីតែទីសក្ការៈបូជារបស់គេនឹងសំខាន់មែនទេចាប់អារម្មណ៍ថាហេតុអីបានឥណ្ឌាធ្វើរបស់មួយល្អដែរខ្ញុំណាចាប់អារម្មណ៍ខ្ញុំណាគិតថាគេគោរពដោយថាគោរពទី1មុខមាត់ប្រទេសគេទី2ដោយថាសាសនាគេគោរពមែនទែនហ្មងជឿឬក៏បូជាដើម្បីសាសនាគេភាគច្រើនគឺថាបើជឿ100%ហ្មងណាជារួមគេប្រើពលឹងវិញ្ញាណរបស់ជាតិនៅក្នុងខ្លួនរបស់អ្នកកសាងមុននឹងយកជាងទៅកសាងសមិទ្ធផលអីមួយគេយកជាងនឹងទៅចិញ្ចឹម
ទៅឲ្យបាយឲ្យទឹកគេបញ្ចូលគំនិតបញ្ចូលមនោគមឆក់យកបេះដូងរបស់ជាងហ្នឹងថារូបដែលឯងធ្វើនេះមិនមែនតំណាងវាមិនមែនគាត់ដោះដូរយកថវិកាទៅចិញ្ចឹមជីវិតឯងគឺយើងធ្វើតំណាងឲ្យជាតិដូច្នេះរបស់នេះត្រូវតែល្អតំណាងឲ្យសាសនាតំណាងឲ្យព្រះជាម្ចាស់ដែលឯងធ្វើទៅមិនបានល្អវាធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសជាតិផងហើយម្យ៉ាងអ្នកឯងនឹងទទួលបាបកម្មផងអញ្ចឹងនៅក្នុងប្រទេសខ្មែរយើងសម័យពីដើមគឺមុននឹងយើងធ្វើអីមួយរូបព្រះរូបអីមួយយើងមានការសែនគ្រូត្រូវអ្នកឯងថាអ្នកឯងត្រូវតែធ្វើឲ្យបានល្អក្បួនរៀនមកមិនតាមគ្រូអញ្ចឹងណាអញ្ចឹងมันរបស់មួយចេញមកដូចមានពលឹងនៅក្នុងហ្នឹងសាធុទៅយើងទៅមើលតាមប្រាសាទអង្គរវត្តរូបមួយដូចមានពលឹងវិញ្ញាណនៅក្នុងហ្នឹងណាដែលធ្វើឲ្យរូបហ្នឹងរស់រវើកហ្មងណាហើយសំបីពុទ្ធរូបពុទ្ធបដិមាក៏ដោយស្អីក៏ដោយគឺដូចមានពលឹងចម្លាក់ក្បាច់អីក៏ដោយដូចមានពលឹងប៉ុន្តែសម័យឥឡូវហេតុអីបានជាជនខ្មែរយើងធ្វើទៅវាហាក់បីដូចជាគ្មានពលឹងតាមពិតមានអ្នកដែលធ្វើទៅវាល្អចឹងដែរប៉ុន្តែជារួមរាល់ថ្ងៃនេះយើងធ្វើទៅតាមកម្លាំងថវិកាវិញឥឡូវរូបពុទ្ធរូបផ្អៀងទៅឆ្វេងផ្អៀងទៅស្ដាំគ្មានមួយមុខដូចតាការ៉េមកៃទៅមុខដូចអ្នកលក់អីវ៉ាន់ចាំហួយទៅមុខដូចជាងកនូទៅទៅពីទៅទៅអត់មានបតតឋានអត់មានអាបតដ្ឋានមួយថារូបខ្មែរហ្មងរូបខ្មែរហ្មងរូបខ្មែររចនាបថខ្មែរនោះវាយ៉ាងម៉េចឲ្យច្បាស់លាស់យកជាគំរូដូចប្រទេសគេអញ្ចឹងណាដូចប្រទេសរូបថៃចេញមកបែបថៃរូបភូមាចេញមកបែបភូមាលង្កាចេញមកបែបលង្កាគឺរូបខ្មែរចេញមកយ៉ាងម៉េចចេញមកចេះខ្លះអោនចេះតាមពើចិត្តអញ្ចឹងទៅអាហ្នឹងគឺមកពីមនុស្សសម័យបច្ចុប្បន្នគឺមិនបានគោរពគ្រូទៀតទេសាធុធ្វើតាមទឹកលុយប៉ុន្តែទៅថាឥឡូវខ្ញុំចង់បានព្រះកម្ពស់1 ម៉ែត្រ 3 តឹកគេថាថ្លៃ$1,500ខ្ញុំមានតែ700ទេ700ក៏ធ្វើឲ្យបានប៉ុន្តែទី1ប្រភេទថ្មចេញមកវាមិនថ្មហ្នឹងក៏នៅកណាត់ដែរយកទៅតគ្នាទៅទី2គឺគេឆ្លាក់ឲ្យតែចេញត្រង់ទេថាជាព្រះពុទ្ធទៅប៉ុន្តែអាមរៀមនោះមិនសមមរៀមជើងសំជើងណាសូម្បីតែកម្ពស់ហ្នឹងរៀងទឿបន្តិចរៀងខោបន្តិចព្រះគេដែរមែនទេចាំមិនល្បីខេត្តពោធិ៍សាត់ដែលធ្វើព្រះដោយអីរៀងរើមិនដឹងទៅណាđấyផ្អើលម្ដងហ្នឹងឥឡូវទៅកែកនវិញហ្នឹងអាហ្នឹងដោយសារអីធ្វើទៅតាមទឹកលុយហើយមនុស្សមិនបានយកពលឹងវិញ្ញាណជាតិសាសនាយកមកប្រើទេយកទឹកលុយមកប្រើមានលុយបណ្ណាធ្វើប៉ុណ្ណឹងបើលុយតិចធ្វើឲ្យតែបានទៅឲ្យតែបង្ហាញគេថាធ្វើដែរទៅប៉ុន្តែគុណភាពហើយនឹងរចនាបថហ្នឹងវាអត់បានបង្ហាញពីអត្តសញ្ញាណរបស់ជាតិខ្មែរសិតបន្ទាក់ជាមួយនឹងទេរដីការបស់គ្រូខ្ញុំណាចាប់អារម្មណ៍ត្រង់ចំណុចមួយកាលខ្ញុំកណាទៅបលាញ់សាសនាហិណ្ឌូឥណ្ឌាណាកណាបានសាកសួរព័ត៌មានខ្លះតាក់ទងនឹងការកសាងគឺត្រូវនឹងគ្រូមានទេរដីកាមែនការកសាងរបស់ជាងមួយទី1កម្លាំងសាមគ្គីរបស់សមាគមឥណ្ឌាគឺគាត់ស្រាក់គ្នាធ្វើមិនមែនជានរណាជាម្ចាស់វត្តប្រកបទេគឺអត់មានជារបស់រដ្ឋាភិបាលអត់ទេជាសមាគមខ្មែរជាតិសាសឥណ្ឌារបស់គេហើយទី2ជាងដែលកសាងហ្នឹងគ្រូមិនអ្នកខ្លះអត់យកលុយទៀតគាត់មានជំនាញខាងចិត្តក្បាច់ឆ្លាក់គឺគាត់ស្ម័គ្រចិត្តធ្វើដូចថាគាត់យកវិញ្ញាណបេះដូងរបស់គាត់ទៅឆ្លាក់រូបបូជាហ្មងព្រះមួយគឺលំអិតស្អាតមែនទែនហ្មងក្បាច់ជ្រៅហើយគឺមើលមិនទាស់ភ្នែកហ្មងម្រាមដៃសមម្រាមដៃម្រាមជើងបាច់ផុសអណ្ដែតខ្ញុំកណាគិតថាដូចជាធរដីការបស់គ្រូថាគាត់ពេលដែលធ្វើអាចិត្តវិញ្ញាណបេះដូងរបស់គាត់ហ្នឹងក៏ខ្លាចបាបបើសិនជាព្រះមួយដែលគាត់ឆ្លាក់ហ្នឹងអត់ស្អាតអត់បើន័យថាបេះដូងរបស់គាត់ចង់ចេញរូបព្រះមួយឲ្យស្អាតដូចគាត់បូជាអញ្ចឹងបើសិនជាអត់ស្អាតវាថាវាអត់ពេញចិត្តបេះដូងរបស់គាត់អត់ស្រឡះគាត់ធ្វើតលតស្រឡះគឺមែនបរទេសមិនមែនតែជនជាតិឥណ្ឌាទៅណាគ្រូមានថៃវៀតណាមខ្មែរអឺរ៉ុបទៅមើលហើយគេស្ញាក់សរសើរមែនទែនហើយទាំងខ្ញុំកណាក៏ស្ញាក់សរសើរគេមែនទែនឃើញចម្លាក់គេខ្ញុំកណាចេះតែសម័យមើលឃើញទៅចេះស្នាដៃរបស់ចម្លាក់ខ្មែរយើងគ្រូមិនអន់ទេប៉កែណាស់គ្រាន់បើសិនជាកណាទៅឥណ្ឌាគាត់នៅតសហិណ្ឌូគេហ្នឹងគាត់នៅតសគេមួយចេញជាប្រវត្តិសាសនាគេរូបព្រះនេះព្រះនោះអីមកណានឹកឃើញថាតស2 3បើសិនជាឧទាហរណ៍ថាប្រវត្តិរបស់ព្រះវេស្សន្តរដែលជាដកល្បីណាបើសិនជាឆ្លាក់ស្អាតតាជញ្ជក់នឹងមុខមិនអីមិនព្រះវេស្សន្តរស្អាតមិនអាមិតទីដាស្អាតមិនប្រពុតស្អាតមិនតាមតសមួយជាសាច់រឿងមិនដឹងជាល្អប៉ុណ្ណាទេកណាចាំថាដែលការលោកគ្រូតាក់ទងនឹងការបរៀនខ្មែរបរៀនជនជាតិខ្មែរយើងគឺពេលខ្លះមិនចាំបាច់តើគាត់ទៅអានសភៅទេគាត់ទៅមើលតែផ្ទាំងហ្នឹងមករូបភាព
ตีมวยรูปเพียงต้องสะอาดกูเตะพเนจการนาบสะอาดเตะพเนจมากก่อนจับดามชงอลแต่ว่าจะรู้นี่เตะโตนึงไอ้ก็สะอาดมาเลยจับดามศึกษาเรียนโซนเมื่อตาโอจังมันกำลังเกิดท่าขมายยังมันอันได้กับปันแต่ไปอายแต่ควาจะนดน้ำมุ้ยได้ยังกูแต่โจรูมคนนี้จังนั้นเตะตรงปัญหานั่งมาในแต่รำลึกแต่เปียปอนตนังกาอบรมที่เรื่องสำคัญในสมัยเป็นมดมันได้โจตำวัดประโจลกุมเด็ดประโจลมโนกุมประโจลดวงเป็นเรื่องวิญญาณเจตศาสนานั่งเช้านะก็ไหนให้อะไรนี่ขมิ้นประโจวัดได้บรรทัยมันใช้บานตัวอธิปปิวัดประมาณนี้การอบรมไม่ใช่แต่ให้ในสลาเรียนเยอะเราไงสมัยตะครูครูไอ้นั่นก็อัดมีเป็นเรื่องวิญญาณศาสนาในครูครูไอ้ยังเอาอยู่บ้านมาโรยเพียรได้ก็ไหนครูคลามเป็นตั้งสกอลศาสนาเป็นตั้งแก่เย่ภาษาโลกพวกเด็กมาหลายเย่จังก็ไหนจูบโลกจะเลิกเบอร์ภาษาเด็กบางตัวพวกนั้นครูก็ไหนไอ้ทำไมเย่จังเป็นประมาณครูบรรทัยโดยจากแต่ครูครูไอ้ยังอัดบ้านแต่ตัวการฝึกฝนเรียกนะบ้านศาสนานั่งเมามุนดังคลายใจจีครูนั่นจังตาครูนั่นเธอโดยมาได้นังอายเธออบรมสัพพะทอทิบาทกันนะครูนั่งกูแต่ฉลองกัดแบบศาสนาจังมันมาทางในสลาครูกศลกูแต่เมียนเมาประซองมาเมาสำหรับครูกศลนั่นกันนะให้ทำไมยังเป็นเต้นแต่ครูคลากัดเมืองไงโลกเราก็เรียนบานเตียบจึงกอดไอ้มันเรียนบานเตียบไหมเราจำได้ดังศาสนาครูบานเรียนเพราะมันใจกันนะไม่ไหนกันนะจังก็ตระแต่ด่าจัดด่ากายช่วยจิตตึกกะลักออมเด้อแต่ตัวโยปีประซองเด้อกันนะเอาใจโทนมาสก้าใจสมเซลใจเย่ภาษาประซองใจสุภาพเดียวซาครูคลาโชว์จนจะใจเย่มือโลก็ไม่ไหนกันนะอันนี้จีอริยาบอลมันหล่อให้บาครูได้เจียปุ่มสำหรับอบรมขมิ้นเธอจังแต่ให้ตาหนึ่งเธอโดยไม่ได้แต่อบรมขมิ้นบานอันนี้จีเรื่องปัญหาเมืองครูคลาก็เจนโจวัดว่าแรมก็สกอลรอสกอลละกรอกก็จะเรียนซะอย่างนั้นนะให้ครูคลาก็อัดใจเลยแต่มนประซองอาจจะช่วยเรียนอันนั้นก็จีเรื่องละออกไม่ได้ปัญหาอะไรนี่กระทรวงอบรมเกี่ยวกับบางจุดเขาไว้ด่ามาองปฏิสนาประโจลกันนะปัจจัยนั่นเลยประซองทุนไอ้แต่ยังบานโจรวมจุดไหนกำลังได้กันนะสาธุให้เลยนั่งเคยเมียนประกาศสภาสำหรับเรียนเป็นบอลนังสารทัวจีวิโทแบบปฏิศาสนากันนะสาธุเตะโตนังหมกหมดศาสนาประเพณีขมายศาสนาตัวเจ้าอย่างนั้นเราประเทศติเตียนเราก็ไล่เดียนังมุ้ยได้เปียทาช่างมนาสูเนี่ยได้กดมือไทยได้nhiềuแต่เลี้ยงกดมันนายน้อมช่างมนาสูtới cái thaจำละนั่นคือทัวร์ปีทมอมาช่างมนากระจนาบอลในการก่อสร้างเคยมีศึกษาชุบะล้อการรช่วยแผ่นใดนั่นคือบุตรเจริญช่วยแผ่นใดโกอัดปะปอเราไปเฮนั่งได้เคยมีโครงเคยศึกษาประจัยกระเตะเคยอ่อนลิงจังลมอัดเมนเทนแต่เอาไว้ได้สำคัญคลั่งจำนาตาคลั่งอย่างนั้นแต่เตียจะธรรมดาสมบัติพอการนาเบิดสร้างซองให้เบิดสะอาดเบิดบรรทัดให้เบิดอัดเมนเนี่ยแท้ก็เวนังหยาบได้แล้วทอแต่ไปเฮียยังมวยก่อสร้างอาจเปรียบอาจไอโจกเป็นตะนังเขมรตอดเลงชูเป็นตะนังนังเวียจำนายรอบเลียนดอลลาร์รอบเลียนรอบแสนขมายเยอะนึงคือทำใบจะเตาเวียอัดสะอาดอัดเมนเนี่ยแท้สุดท้ายเบอร์เซนยังจะนายประคายเอาคนนี้สมอาดเวียอาจจะในกับปันแต่ในกับหลายศาสนาฮินดูนี้พวกกอดสมัครจัดดาวเวเนียสมัครจัดเนี่ยคลาสกอดเฟอร์กาอุตกอดตันเองไงซอกกอดสมโยไงซอกนังมุ้ยดำใบจุยวอลันเทียเนี่ยคลาสก็ตัวพเนเตาเนี่ยคลาสกัดสมาก็กอดมีนกำนัดสมัครจัดบอกกดให้กอดตามีบางประคายเตกับปันแต่นิจิการและบองบอกกอดดำใบหมกหมดศาสนาบอกกอดประเทศบอกกอดอันนี้จำเป็นสำคัญเบียเมนจำนวนครั้งจำนวนสายอะไรกันที่มวยนี้ก็คือวัดทอมเมนปัตตาวัดนั่งเหมือนจีวัดเรียกกันแบบไหนเลยกันนะจีวัดเรียกกันแบบเทฟจอกันนะจังเริ่มจังก็ไหลนั่งกีเมียนเนี่ยในปีกร้อยอุปธรรมเฟ้อกันนะให้กีเมียนก็จอบทับอีกากีบานหรอกันนะจังเริ่มจังกีอัดเฟ้อบาทกันนะให้ปุถุศาสนาขมายยังก็จอบทับอีกาอัดบานหรอเท่กันนะโดยก่อสร้างไปเฮียจังเบอร์เก๋กำหนดตับปรามชนะไม่ให้บานเบอร์เยอะกำหนดปรามชนะนาบ้านบนลอยโรมาบานบเวะเทิมเวะกันนะติงกับบานเนี่ยบ้านฝึกบานเนี่ยสันเตอร์กันนะติงกรดบ้านปะเปียกรดสันเตอร์กันนะเบอร์โรลอยตอนมันตะโบลนั่นวอลชนามนั่นวอลชนามสันเตอร์มาเพย์ชนามหลังปกพอยแต่วันนี้ตอนเธอหายป่ะกันนะอ๋อเจ้าการเมื่อไทยหรือซาวิ่งครูจะตัวเต้าเบย์เซนยังใหญ่ปีขมายบ่เยอะคือกอดเจนวิกาสตีจีรุ่มใจไอ้ยาบอลปักไม้ยังนั่งปวคางญี่ปุ่นคางไต้หวันคางไอ้นั่งไอ้เขาเนี่ยติกันนะขมายยังเบอร์ยังปลาสไตล์แบบญี่ปุ่นแบบเกาหลีไอ้ตรงการโรมอนดิทิตรงการตัวตรงมอนดิทินั่งป
ប្របាក់ធ្វើ ពិបាក ខ្មែរយើងចូលចិត្តfundraising គេហៅ fundraising កណាការប្រាក់ សប្បុរសធម៌ហ្នឹងគឺវាលក្ខណៈបែបដូចយើងធ្វើរងថ្ងៃហ្នឹងបែបទៅចូលផ្ទាល់ចូលអីចឹងណា កណា ប៉ុន្តែបើឲ្យបង្កើតទៅមានកង់មានអីបាញ់អីហ្នឹងគឺពួកគាត់មានអារម្មណ៍មួយថាមិនសុវត្ថិភាព មិនសុវត្ថិភាព តែបើគាត់គិតថាយកទៅចូលលោកចូលអីចឹងទៅគាត់សប្បាយចិត្តអីចឹងវាបែបអញ្ចឹងគាត់ចូលចិត្តបែបអញ្ចឹង កណា ហើយគាត់ចង់ចូលពេលណាគាត់ទៅចូលពេលហ្នឹងគាត់មិនចង់ចូលគាត់មិនចង់ចូលតែដូចជាកញ្ចប់ថវិកាខាងផ្នែកកូរ៉េពុទ្ធសាសនានៅកូរ៉េឬតៃវ៉ាន់ជាទូទៅគឺគេមានជាកញ្ចប់ ជាកញ្ចប់ថវិកា ប្រចាំខែរបស់គេ ប្រចាំខែគេបង្កើតជាសមាជិកបានណា កណា អញ្ចឹងកញ្ចប់ថវិកាដល់ខែគឺដឹងថាមានថវិកាចូលមក កណា អញ្ចឹងវាងាយស្រួលអញ្ចឹងណាហើយបើខ្មែរយើងគឺរេបានប៉ុណ្ណាប៉ុណ្ណឹង កណា បានប៉ុណ្ណាប៉ុណ្ណឹង កណា អញ្ចឹងបើរេបានតិចក៏ធ្វើតិចរេបានច្រើនក៏ធ្វើច្រើនអីចឹ ក ង ណាកណា ហើយមួយទៀតយើងមើលថាហេតុអីបានវត្តយើងវាមិនសូវស្អាតទៅល្អជារួមគឺវាពាក់ព័ន្ធទៅនឹងរឿងអីពាក់ព័ន្ធទៅនឹងរឿងថាលោកគ្រូចាតិកាដែលមកបួសនៅក្នុងវត្តហ្នឹងលោកមិនចេញមកពីក្នុងតកូលអ្នកមានទេ កណា ចេញមកពីតកូលក្រីក្រ កណា អញ្ចឹងបើចេញមកពីតកូលក្រីក្រគឺតកូលក្រីក្រហ្នឹងរបៀបរស់នៅរបស់លោកតាំងពីការហូបចុករបស់លោកវាមិនស្អាតវាមិនល្អទម្លាប់លោករស់នៅបែបណាដល់ពេលលោកទៅធ្វើចាតិកានៅជាមួយឆ្កែជាមួយឆ្មាមនៅក្នុងស្រុកខ្មែរយើងអញ្ចឹង កណា នៅជាមួយឆ្កែចង្កាច់ឆ្មាឆ្កែជួអាចដាក់កន្លែងលោកកងលោកអីហ្នឹងទៅស្អុយពីទៅលោករស់នៅអញ្ចឹងវាមានក្តីសុខរបស់លោក កណាកណាសាធុចឹងហ្នឹងហើយអញ្ចឹងដល់ពេលវេលាលោកគ្រូឆាន់ត្រង់ដល់ទៅហើយប៉ុន្តែយើងនឹងអាចបើសិនជាអាចមានវគ្គ2ខ្ញុំកណានឹងនឹងពេលល្ងាចក្រោយពីឆាន់ត្រង់ហើយនឹងវាអត់តន់អស់តកតងនឹងដំណើរទស្សនកិច្ចទី2ត្រឡប់ទៅខ្មែរវិញខ្ញុំកណាធ្វើអីដោយសារល្បីល្បាញខ្ញុំកណាទៅខ្មែរវិញឡើងតំណែងឡើងអីសម្បើមណាគ្រូតែទៅខ្មែរវិញខ្ញុំកណានឹងធ្វើអីទី1ជាការអរគុណរបស់ញាតិញោមពុទ្ធបរិស័ទដែលគាត់ជូនថវិការបស់ខ្ញុំកណាហើយខ្ញុំកណាត្រឡប់ទៅវិញធ្វើអីខ្លះហើយដំណើរទស្សនកិច្ចតាមរដ្ឋមួយមានអីប្លែកអាហ្នឹងចាំយើងជួបវគ្គ2ចាស់គុណណាកណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទបងប្អូនយើងសូមធ្វើការខន្តីអធិស្ឋានបើការសន្ទនានេះមិនល្អកន្លែងណាបងប្អូន skip ចោលចាស់ហើយយកតែចំណុចល្អហើយអរគុណលោកគ្រូដែរដែលបានអនុញ្ញាតទាំងអាពាតផងមកធ្វើវីដេអូក្អកផងអីផងហ្នឹងហើយវគ្គ2មិនដឹងចេញឬអត់ចាំមើលទៀតកណាទៀតអញ្ចឹងអរគុណលោកគ្រូហើយអរគុណចាស់បងប្អូនសម្រាប់ការទស្សនាជួបគ្នានៅឱកាសក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាទ